បាទសួស្តីបងប្អូនទាំងអស់គ្នាបាទអញ្ចឹងនេះគឺជាដើមផ្កាជ័យមង្គលមួយដើមដែលមុននឹងវានៅក្នុងធុងមុខ4ទឹកកន្លះបាទធុងធំហើយមួយដើមនេះភ្ញៀវគាត់កំងអញ្ចឹងគាត់ឲ្យដកផ្ញើឲ្យគាត់ជាទូទៅដើមផ្កាជ័យមង្គលដែលនៅក្នុងធុងមុខ4ទឹកកន្លះនៅពេលដែលបងប្អូនទិញខ្ញុំអត់ផ្ញើទៅទាំងថោទេគឺខ្ញុំដកផ្ញើជូនទៅដើមផ្កាបើបងប្អូនចង់បានទាំងថោតើតើបងប្អូនមកយកដល់កន្លែងបាទមូលហេតុនោះគឺកាលណាដើមវាធំពេកវាពិបាកអង្គការវាខ្ចប់អញ្ចឹងដាក់ផ្ញើតាមគុំទាំងជូនទៅវាអាចធ្វើឲ្យបាក់បែកមែកអីអញ្ចឹងបងប្អូនអញ្ចឹងខ្ញុំអត់ផ្ញើទៅទាំងថោទេបើបងប្អូនចង់ទិញគឺខ្ញុំដកគោះដីចេញអស់បាទលាងទឹកឲ្យស្អាតចឹងទៅគឺផ្ញើជូនបងប្អូនបងប្អូនយកទៅដល់គឺដាក់ដាំខ្លួនឯងណាហើយចំពោះរបៀបដាក់ដាំបងប្អូនមិនបាច់ភ័យទេខ្លួនทั้ងយកទៅអត់ចេះដាំគឺខ្ញុំមានវីដេអូបង្ហាញពីរបៀបដាក់ដាំអញ្ចឹងបងប្អូនយកទៅដល់ដាក់ដាំនឹងថោថ្មីដីថ្មីបាទហើយមានច្រើនដាំផ្សេងទៀតបើបងប្អូនចាប់អារម្មណ៍អាច chat ធ្វើបានហើយមួយដើមនេះរៀបចំដាក់ផ្ញើជូនភ្ញៀវហើយបាទអញ្ចឹងមានតែប៉ុណ្ណេះទេបាទឬវាច្រើនស្អាតអរគុណ។